បាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរទៅដល់បងប្អូនសុខសាន្តជនវិទ្យាមិត្តភ័យបាទខ្ញុំពេលនេះកំពុងតែនៅគោដៅដែលជួបឧបទ្វេហេតុការណ៍វិយុគមិញនេះផ្ទាល់តែម្ដងប្រជាពលរដ្ឋសំដែងការខកចិត្តចំពោះមន្ត្រីថ្នាក់ដឹកនាំខេត្តសៀមរាបជាពិសេសប្រធានមន្ទីរសាធារណការថាធ្វើផ្លូវហើយមិនចេះដាក់ស្លាកសញ្ញាប្រុងប្រយ័ត្នព្រោះផ្លូវនេះតាំងពីសាងសង់មកមានគ្រោះថ្នាក់ច្រើនដងមកហើយ บาลานเคลียไปบาลานปุ่นนะบุญเลิกนี่บุญเลิกนี่ไงโน่เลิกมาแล้วปลื้ยเนาะเนาะอ๋อจังเดียวจ้านี่โมบล้อนี่จำมาจำเชิญนี่นี่ยมไม่ยมมาติยมบ้านนี่เองโบราณโมบโดยโมบอ๋อตัวไว้ช่วยเมนช่วยบัตรมาโตไว้มองปีนดอกไปบาลานุมองงูอยู่เนี่ยบาลานไปช่วยมุนนี่จำยังต่อจังงานจะกระจายเนี่ยคนโอ้โหอะไรก็ไปบาลานโตเนี่ยเนี่ยเป็นโนติชัยก็ดังเต้าเต้ากด ប្រកាសដឹងថាអូប្រកាសមួយក៏ប្រកាន់ដៃចំអាប់ផ្លាក់ចំតែនេះបងឯងដាក់តើដូចតែទៅវាដល់ការបាទនេះជាការសនុំពរអមីស្រីប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិចំនួនដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO ខាងសៀមរាបខណៈពួកគាត់រស់នៅជិតនោះធុញទ្រាន់នឹងសោកស្ដាយនៅពេលឃើញហេតុការណ៍គ្រោះថ្នាក់សឹងរល់យកព្រោះគ្មានភ្លើងនិងស្លាកសញ្ញាដាក់ដើម្បីបញ្ជាការគ្រោះថ្នាក់ខាងលើនេះថ្មីៗនេះកាលពីយប់ថ្ងៃទី14ខែកុម្ភៈឆ្នាំ2023បរិយាជាអ្នកធ្វើដំណើរពីសៀមរាបទៅប៉ោយប៉ែតបើករថយន្តមួយគ្រឿងលើផ្លូវយ៉ាងសង្ហាក្នុងចំណុចភូមិអំពិលពីមឃុំខ្នាស្រុកពួកខេត្តសៀមរាបស្រាប់តែដល់ចំណុចចុងផ្
ជាចុងក្រោយធីនអំតនហេតការសូមសំណូមពរទៅដល់ថ្នាក់ដឹកនាំខេត្តមេតាយកចិត្តទុកដាក់លើបញ្ហានេះធីនអំនឹងតាមដានបន្តទៀតថាតើពួកគាត់ជាមន្ត្រីមន្ត្រីមានចំណាត់ការបែបណាចំពោះប្រជារាជរដ្ឋថ្ងៃលើដងផ្លូវឆៃឡានដែលមិនអនុវត្តច្បាប់ចរាចរណ៍ចុះបើមន្ត្រីទាំងនោះឆ្លៀតពេលណា មកត្រួតពិនិត្យផ្លូវដាក់ស្លាកសញ្ញាដែលប្រជាពលរដ្ឋជួបតែបញ្ហាមិនចេះឈប់ឈរបានដែរឬយ៉ាងណាបាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរទៅដល់បងប្អូនទស្សនិកជនជាទីមេត្រីបាទខ្ញុំពេលនេះកំពុងតែនៅគោលដៅដែលជួបឧបសគ្គហេតុការណ៍ពីយុគមិញនេះផ្ទាល់តែម្ដងហើយនេះគឺជាការសំណូមពរពីបងប្អូនប្រជាពលរដ្ឋដែលគាត់នៅភូមិសាស្ត្រទីតាំងកន្លែងកើតហេតុនេះផ្ទាល់តែម្ដងគាត់សូមសំណូមពរឲ្យមន្ទីរសាធារណៈខេត្តស
mẹ ta xôm chui do chân tục đặng nơi lớp lơi mực sai này phòng ní cứ chìa cát sần nôm bò vì bom phá hôn bà chìa bò rọt nơi tì ní tay mà đò xâm mẹ nơi nơi khăn tắc đây cả lại ní không khăn át trọc vụ khai xìm riêng Provida, tức Spring thông mà chết, miễn xa thiện rai bị thông mà chết trong nội đo sọc cập hiếp, nâng trợ bán tư tù squat tổng đá ẩn trại chết. ISO 9000 mũi bị bọn đập rắm, ISO 10000 bị bọn đập rắm bấy, hà giáp, nâng chi âm phì. Provida, tức Spring sọc cập hiếp.